ខ្ញុំថតកទូតតិចសិនខ្ញុំឃើញកទូតខ្វាកោខ្ញុំមិនអ្នកញ៉ាំមិនទេប៉ះខ្ញុំឃើញវាផ្លាយឡើងស្ញេះនេះអាយ៉ូមានមន់ធ្ងោទៀតនេះមន់ធ្ងោមន់ធ្ងាវមន់ចេះធ្ងោនេះនេះណាក់ដាំងនេះជប់មិនយូរច្រើនមែនទេណោះស្ដាយណាដាក់បានយកទៅច្រើនទេបងប្អូនអើយសុំទិញវត្ត5ផោនយកទុកញ៉ាំទេនេះឯវ៉ាន់យើងទិញច្រើនដែរអូនឹងក្តាំងបើគេឲ្យផ្ញើតាមផ្ញើនេះឲ្យយើងអូលូចប៉ុណាណាបីហ្នឹងហើយនេះបងប្អូនទទួលខ្ញុំទិញគាត់នេះមុតខ្ញុំមានចាមុតខ្ញុំអើយខ្ញុំសំហ្នឹងណាគឺអស់អាត្រីល្អល្អដល់ណា